រដ្ឋសនិកជនជាទីគោរពការប្រកួតបាល់ទាត់ World Cup 2018ដែលមានរុស្ស៊ីធ្វើជាម្ចាស់ផ្ទះកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការលើកស្ទួយសេដ្ឋកិច្ចជប៉ុនដោយជប៉ុនកំពុងប្រកួតក្នុងការប្រកួតបាល់ទាត់ពិភពលោក World Cup នៅរុស្ស៊ីផ្សារទំនើបជាច្រើននៅទូទាំងជប៉ុនត្រូវបានកែច្នៃឲ្យទៅជាសួនបាល់ទាត់បណ្ដោះអាសន្នសម្រាប់ឲ្យអ្នកទេសចរនិងពលរដ្ឋជប៉ុនបានកំសាន្តសប្បាយជាមួយនឹងទិដ្ឋភាពដ៏គួរឲ្យចាប់អារម្មណ៍នៃការប្រកួត World Cup នេះបើយោងតាមលោកតូស៊ីហ៊ីរ៉ូណាហ្គាហាម៉ាសេដ្ឋកិច្ចវិទូជន់ខ្ពស់នៅវិទ្យាស្ថានស្រាវជ្រាវជីវិតតៃអ៊ីឈីការឈ្នះរបស់ជប៉ុនទៅលើក្រុមរបស់ប្រទេសកូឡុំប៊ីក្នុងការប្រកួតបាល់ទាត់ពិភពលោកនេះបាននាំមកដោយផ្ទាល់នូវផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចជាទឹកប្រាក់ប្រហែល196លានដុល្លារអាមេរិកពីការទស្សនាការប្រកួតនិងការទិញវត្ថុអនុស្សាវរីយ៍នៅឯតំបន់អ្នកគាំទ្របាល់ទាត់មួយនៅសង្កាត់អូដាយប៉ាក្នុងទីក្រុងតូក្យូពលរដ្ឋជប៉ុននិងអ្នកទេសចរបរទេសបានមកមើលការប្រកួតចូលរួមក្នុងសកម្មភាពផ្សេងៗព្រមទាំងពិសារអាហារជប៉ុនផងដែរចំណុចដែលមានភាពទាក់ទាញបំផុតនៅតំបន់នេះគឺស្តង់វ៉ែនតាសិប្បនិម្មិតដែលផ្ដល់ជូនអ្នកគាំទ្រនៅបទពិសោធន៍ទាត់បាល់ដែលដូចទៅនឹងការឈរនៅក្នុងតារាងបាល់ទាត់ពិតប្រាកដដែរមិនថាជនជាតិជប៉ុនឬអ្នកទេសចរបរទេសនោះទេពួកគាត់សុទ្ធតែអាចកំសាន្តសប្បាយបាននៅទីនេះសម្បីតែថ្ងៃអាទិត្យក៏យើងមានមនុស្សជិត 1,500 នាក់មកកំសាន្តទីនេះដែរហើយពួកគេអាចទទួលបានបទពិសោធន៍ធ្វើជាអ្នកចាំទីហ្គោលបានទៀតផងដោយប្រើវ៉ែនតានិម្មិតនេះបច្ចេកវិទ្យានេះពិតជាល្អណាស់បច្ចេកវិទ្យាថ្មីនេះក៏បានទាក់ទាញអ្នកដែលមិនសូវស្គាល់កីឡានេះដែរខ្ញុំរំភើបចិត្តពេលមើលការប្រកួតបាល់ទាត់ពិភពលោកខ្ញុំបានរកឃើញកន្លែងនេះនៅអូដៃបាដោយចៃដនហើយក៏ចូលចិត្តទីនេះតែម្ដងពីមុនមកខ្ញុំមិនដែលធ្លាប់លេងបាល់ទេហើយនេះជាលើកទី1ហើយដែលខ្ញុំធ្វើជាអ្នកចាំកូនខ្ញុំឧស្សាហ៍លេងបាល់បោះអារម្មណ៍ដែលទប់បាល់ជាប់គឺស្រីនាងគ្នាទៅនឹងអារម្មណ៍ចាប់បាល់បោះដែរគឺពិតជាសប្បាយមែនខ្ញុំមកពីប្រទេសអង់គ្លេសហើយមានមិត្តខ្ញុំខ្លះដែលចង់មើលការប្រកួតរបស់ក្រុមអង់គ្លេសខ្ញុំបានមើលការប្រកួតនេះ3-4ដងផងដែរតែក៏ខកខានមិនបានមើលពេលអង់គ្លេសប្រកួតជាមួយប៉ាណាម៉ាដោយសារការនោះខ្ញុំកំពុងជាយន្តហោះមកលេងជប៉ុនទីនេះគឺពិតជាល្អណាស់ហើយបន្តិចទៀតខ្ញុំនឹងទៅសាកទាត់បាល់នៅកន្លែងនោះហើយវាពិតជាគួរឲ្យចាប់អារម្មណ៍មែនទែន